ហ៊ុនសែនខាត់បាននាំយកហ្គេមទូរស័ព្ទដ៏ធំបំផុតនៅតំបន់នៅក្នុងតំបន់ដែលវាជួបថា Mobile Legend South Asia Cup មកកាន់ទីផ្សារប្រទេសកម្ពុជាក្រុមហ៊ុនសែនខាត់បាននាំយកកម្មវិធីហ្គេមទូរស័ព្ទដ៏ធំនៅក្នុងតំបន់ដែលមានឈ្មោះថា Mobile Legend South Asia Cup មកកាន់ប្រទេសកម្ពុជាហើយបានចាប់ដំណើរការប្រកួតនៅក្នុងខែឧសភានេះហើយជាស្ដែងការប្រកួតវគ្គជម្រុះនៃកម្មវិធីខាងលើនេះបានធ្វើឡើងកាលពីចុងសប្តាហ៍កន្លងមកនៅឯផ្សារទំនើប Eon Mall Sensok ហើយសម្រាប់ក្រុមដែលទទួលជ័យលើកទីទទួលបានរង្វាន់ធំរហូតដល់ $6,000 ដុល្លារអាមេរិកនិងរង្វាន់ដែលមានពិសេសខាត Play មានដូចជា Samsung Galaxy S10 Plus និងរង្វាន់ Game ដូចជា Mobile Legend Skin Pack Diamond ហើយនិងរង្វាន់បន្ទាប់បន្សំជាច្រើនទៀតនាយកប្រតិបត្តិក្រុមហ៊ុនសេខាតលោកអ៊ីនវ៉ាត់សុនមានប្រសាសន៍ថាយើងនាំយកការប្រកួតនេះមកកាន់កម្ពុជាក្នុងបំណងបង្កើតបទពិសោធន៍លីងហ្គេមដ៏គួររីករាយមួយសម្រាប់អ្នកលីងហ្គេមដែលសុទ្ធសឹងជាយុវវ័យក្មេងៗនិងគាំទ្ររបស់ Mobile Legends នៅក្នុងប្រទេសលោកថាមានយុវវ័យក្មេងៗរបស់កម្ពុជារាប់ពាន់អ្នកបានបង្ហាញខ្លួននៅក្នុងការចូលរួមនឹងការប្រកួតហើយថាវាគឺជាការប្រកួតលីងហ្គេមដ៏ធំបំផុតមិនធ្លាប់មាននៅក្នុងប្រទេសកម្ពុជាបាទតាមលោកអ៊ីនវ៉ាត់សុននៅក្នុងការប្រកួតនេះយើងក៏មានការដាក់ស្តង់ដែលបានផ្ដោតសំខាន់ទៅលើហ្គេមនិងផ្ដោតបទពិសោធន៍បច្ចេកវិទ្យា VR និង AR សម្រាប់អ្នកដែលចូលរួមចង់សាក់លបងលេងផងដែរបាទហើយគូបញ្ជាក់ផងដែរថ្មីៗនេះក្រុមហ៊ុនសេខាតក៏បានចាប់ដៃគូជាមួយក្រុមហ៊ុន Netis Game ដើម្បីនាំយកទៅ Rule of Survival Rose ដែលជាហ្គេមមួយមានប្រជាប្រិយភាពបំផុតនៅទូទាំងពិភពលោកហើយស្ថាបនិកហ្គេមនេះក៏មើលឃើញទីផ្សារកម្ពុជាថាជាទីតាំងព្រំដែនបន្ទាប់របស់ខ្លួនហើយពួកគេក៏កំពុងត្រៀមរៀបចំមានមេតិការថ្មីៗដើម្បីផ្សព្វផ្សាយអំពីព្រឹត្តិការណ៍ហ្គេមអេឡិចត្រូនិកនេះជាបន្តទៀត។